បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរកបីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចែងទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតឆ្នាំជួននៅថ្ងៃស្អែកនេះគឺរាសីខ្ពស់តែម្ដងបាទលេខសំណាងរបស់បងប្អូនគឺ925ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌សបាទសម្រាប់អ្នកដែលកើតឆ្នាំជួននៅថ្ងៃស្អែកមានលាភមានជ័យសិរីសួស្តីជ័យមង្គលច្រើនបាទកើតឡើងសម្រាប់ថ្ងៃស្អែកអញ្ចឹងសូមបងប្អូនទាំងអស់គ្នា comment លេខ925ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់យកនៅហេងនៅថ្ងៃស្អែកហ្នឹងគឺពណ៌សបាទសូមកុំភ្លេចតាមដានឆ្នាំទាំងអស់គ្នាបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសរាសីថ្ងៃនេះខ្ពស់តែម្ដងការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះបាទមិនថាថ្ងៃណាទេតែយើងនិយាយថ្ងៃនេះគឺមានភាពសប្បាយរីករាយហើយម្យ៉ាងទៀតមានក្រុមមនុស្សចាំជួយយកអាសានិងជួយជ្រោមជ្រែងចំណិចក្រៅពីនេះបើលោកអ្នកធ្លាប់មានបញ្ហារឿងរ៉ាវពីមុនមកចម្រូងចម្រាសគ្នាយ៉ាងណានៅក្នុងថ្ងៃនេះគឺត្រូវដោះស្រាយបានដោយស្ងប់ស្ងាត់ទៅវិញចំណែកការងារផ្ដល់ផលល្អសម្រាប់ការងារតូចធំហើយក្រៅពីនេះក៏ផ្ដល់ផលទំនាក់ទំនងឬក៏ជាឱកាសមួយសម្រាប់លោកអ្នកចរចាកងត្រាឬធ្វើអ្វីមួយខាងអចលនទ្រព្យឬក៏និយាយស្ដីទៅការត្រូវការទិញអ្វីពីគេអញ្ចឹងគឺយើងអាចទៅនិយាយបានក្នុងថ្ងៃហ្នឹងការចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការទិញចូលលក់ចេញគឺមានភាពរស់រវើកហើយបានផលមកវិញច្រើនហើយបើចង់រកស៊ីចូលហ៊ុនជាមួយនឹងដៃគូក៏ល្អប្រសើរដែរតែត្រូវមើលសមាជិកគេផងប្រយ័ត្នចាញ់បោកគេមិនថាពេលវេលាល្អថ្ងៃល្អខែឆ្នាំល្អយ៉ាងណាក៏ដោយតែយើងត្រូវប្រយ័ត្នបំផុតគឺការចាញ់បោកគេនឹងឯងបាទត្រូវប្រយ័ត្នមែនតើចំណែកបញ្ហាស្នេហាកំណត់ក្រមុំមានការរីកលូតលាស់និងមានភាពសុខដុមរមនាប្រពៃទេចេះយកចិត្តគ្នាស្រឡាញ់គ្នារហូតបាទក្នុងថ្ងៃហ្នឹងតែចាត់ស្អែកតើដឹងទេតែយើងនិយាយក្នុងថ្ងៃហ្នឹងបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីអំពូមិញទាំងអស់ដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺមានសំណាងល្អងើហេងចូលឈឹបតែម្ដងតែកុំភ្លេច share វីដេអូនេះមួយហើយ comment ដាក់លេខ925ហើយស្អែកត្រូវស្លៀកសម្លៀកបំពាក់ពណ៌សដើម្បីជាពណ៌នាំសំណាងដែលយើងបន្ថែមទៀតបាទឥឡូវហ្នឹងឆ្នាំជូតបានកន្លងផុតទៅហើយយើងចាប់ផ្ដើមឈានចូលទៅឆ្នាំឆ្លូវបន្តទៀតបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងបាទគេថាចុះខ្លាំងអញ្ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកែពីគ្រោះមកលាភសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ651ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានស្ដាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះតដែរស្រត់ចុះតែម្ដងអានេះមិនខ្ពស់តដែរគេស្រត់ចុះតដែរស្រត់ចុះ
ការរស់នៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតើទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកើតច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកជិតខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងយើងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារខ្សត់មនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នានេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចប់បំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាបាទឆ្នាំខារាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសិកាឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមេរធីតិចឈ្នះអស់មេសត្រូវទាំងពួងបាទចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនវិវាទទាស់តែងគ្នាជាមួយស្ត្រីចាស់ហើយនឹងបង្កើនស្ត្រីថ្មីហើយគេបែរជាលួចសាយចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាស្ត្រីចាស់មិនទាន់ដោះស្រាយស្ត្រីថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែនចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះមិនជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងអញ្ចឹងយើងល្មមបានហើយការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យពេញអាកាសវាហាឧបទ្រពទាំងរៃទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញបាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតំមកតំកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេចក្តីសុខស្តីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយ
ចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នាបាទវាចានក្នុងរាវវាគង់តែបាតុកិច្ចគ្នាទេគាត់ថាយើងចេះយោគយល់អត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អអានេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះរិស័យថ្ងៃស្អែកនេះគឺមិនល្អទេបាទគឺស្រុតចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភកុំព្រួយកុំភ័យអីព្រោះរសារយើងមានលេខនាំសំណាងនិងពណ៌នាំសំណាងដើម្បីកែប្រែពីគ្រោះមកជាលាភរបស់បងប្អូនវិញបាទលេខសំណាងរបស់បងប្អូនដែលអាចជួយបងប្អូនបានគឺសូមខមមិនលេខ148បាទលេខ148នេះគឺជាលេខនាំសំណាងអាចកែប្រែពីគ្រោះមកជាលាភសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះរិស័យថ្ងៃស្អែកនេះមិនល្អទេគឺស្រុតចុះបាទហើយអញ្ចឹងពណ៌សំណាងដែលបងប្អូនដែលត្រូវចុះចេញយាត្រានៅព្រលឹមឡើងគឺពណ៌ទឹកប្រាក់បាទយើងស្លៀកពាក់ពណ៌ទឹកប្រាក់ទៅមុននឹងនិយាយកិច្ចការអ្វីមួយទៅកាន់អ្នកដទៃបាទបើសិនជាយើងខានមិនបានណាបើអាចខានបានក៏មកតនិយាយអីចាំមើលស្អែកចាំមើលខាងស្អែកអីចឹងទៅបាទឃើញលោករិស័យយើងវាល្អជាងនេះតែបើសិនណាជាខានមិនបានត្រូវទៅគឺសុំខមមិនលេខ148ហើយនឹងស្លៀកពាក់ពណ៌ទឹកប្រាក់ដើម្បីមុនទៅចរចានិយាយស្ដីរឿងហេតុអ្វីមួយជាមួយនឹងអ្នកដទៃឬក៏ទៅលក់ដូរទៅជួញចំនួនអ្វីមួយគឺសុំខមមិនលេខ148និងស្លៀកពាក់ពណ៌ទឹកប្រាក់ដើម្បីចេញដំណើរទៅបាទសូមស្ដាប់ដូចតទៅបាទឆ្នាំថោះបាទឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះធាតុឈើពងមនុស្សស្រីដែលស្អែកថ្ងៃនេះស្រុតចុះតែម្ដងបាទការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរដំណើរជីវិតរបស់លោកអ្នកតែងជួបនូវបញ្ហារាំងស្ទះនិងមានបញ្ហាជាច្រើនដែលត្រូវឆ្លងកាត់ការធ្វើដំណើរទីជិតឆ្ងាយគួរមានការយកចិត្តទុកដាក់ពីសុវត្ថិភាពផ្ទាល់ខ្លួនបន្តិចទើបប្រសើរចំណែកការងារក្នុងថ្ងៃនេះដំណើរជីវិតមិនសូវជាល្អប្រហែលទេម្ល៉េះហើយការប្រកបការងារលោកអ្នកក៏បីចាត់ចែងការងារចាស់ឲ្យហើយសិនទៅឬក៏ការងារនៅសល់ច្រើនពីមុនមកទៅធ្វើឲ្យហើយក្នុងថ្ងៃហ្នឹងចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរលៀបតូចធំពុំសូវមានសម្បូរទេពីព្រោះច្រើនតែបោលហួសបើមិនអញ្ចឹងទេក៏ត្រូវអ្នកដទៃដណ្ដើមយកអស់មុនដែរអញ្ចឹងថ្ងៃហ្នឹងសយហ្មងឆ្នាំថោះទៅចុះលៀបបោលហួសអ្នកដទៃដណ្ដើមយកឬក៏អត់បានយើងនិយាយមកថាវាសយបាទចំណែកបញ្ហាស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ាយក្តីកើតមានភាពទាំងប្រទេសព្រោះតែម្នាក់ប្រកាន់ចិត្តខ្លាំងរៀងខ្លួនគឺនឹងវាទៅប៉ុណ្្នឹងឯងចំពោះក្រុមគ្រួសារបើសិនណាជាយើងមិនមានភាពអត់ឱនដូចគ្នាទេយកឈ្នះរៀងខ្លួនគឺមិនមានភាពចុះសម្រុងគ្នាទេគឺតែងតែមានការបែកបាក់ឬក៏ប្រទាំងប្រទើសពាក្យសម្ដីគ្នាហើយអញ្ចឹងយើងគួរប្រយ័ត្នប្រយែងមែនទែនសម្រាប់អ្នកកើតឆ្នាំថោះក្នុងថ្ងៃនេះបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំថោះរិស័យថ្ងៃស្អែកមិនល្អនេះសូមឲ្យគ្រោះប្រែមកជាលាភហើយសូមកុំភ្លេច share វីដេអូនេះមួយដាក់លេខ148ហើយមុនចេញដំណើរទៅសូមធ្វើការស្លៀកពាក់ដោយពណ៌ទឹកប្រាក់បាទសម្លៀកបំពាក់ពណ៌ទឹកប្រាក់ដើម្បីមុននឹងនិយាយស្ដីកិច្ចការអ្វីមួយទៅកាន់អ្នកដទៃជាលេខជាពណ៌នាំសំណាងឲ្យយើងឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងសូមឲ្យអស់លោកអ្នកដែលកើតនៅឆ្នាំថោះរិស័យធ្លាក់ចុះនៅក្នុងពេលនេះគ្រោះប្រែមកជាលាភប្រកបកិច្ចការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្ទាប់អំពីឆ្នាំថោះនេះទៅខ្ញុំបាទនឹងធ្វើការបន្ថែមទៀតទៅលើឆ្នាំរោងបាទយើងបន្ថែមទៅលើឆ្នាំរោងបន្តទៀតបាទសូមរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះរិស័យឡើងខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីគឺបានសម្រេចដោយសេចក្តីប្រាថ្នាតែមុននឹងធ្វើអ្វីមួយយើងតែងតែមានលេខសំណាងនិងពណ៌សំណាងដើម្បីជាលេខហុងស៊ុយពណ៌មានអំណាចតិចបារមីគេមើលមកខ្លោបខ្លាចជាច្រើនបាទ
ចឹងលេខសំណាងរបស់បងប្អូនដែលកើតនៅឆ្នាំរោងថ្ងៃស្អែកនេះរាសីខ្ពស់គឺលេខ321បាទលេខ321ហើយពណ៌ដែលនាំសំណាងបន្ថែមទៀតនេះគឺពណ៌បៃតងទឹកប្រាក់ឬក៏ពណ៌លឿងបាទ3ពណ៌ហ្នឹងបងប្អូនអាចស្លៀកពាក់មួយណាក៏បានដែរបាទគឺគេមើលមកមានអំណាចទៅជះឈ្នះអស់មានសត្រូវទាំងពួងទាំងឡាយប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាហាស្ដីទៅកាន់អ្នកណាអ្នកនោះតែងតែក្រែងរឯងចិត្តនិងយល់ស្របទៅតាមគំនិតរបស់ខ្លួនបាទសូមរងចាំស្ដាប់ដូចតទៅឆ្នាំរោងមនុស្សប្រុសស្រីណាដែលកើតឆ្នាំរោងធាតុមាសពងទេវតាប្រុសថ្ងៃនេះដួងចិត្តរាសីឡើងខ្ពស់ត្រដែតតែម្ដងថ្ងៃនេះបើជួបផលវិបាកអ្វីគឺតែងតែមានក្រុមមនុស្សចូលមកត្រួសត្រាយចង្អុលបង្ហាញផ្លូវឲ្យដើរជៀសវាងឲ្យផុតពីភាពលំបាកទាំងពួងនោះដែរបាទការងាររាល់ថ្ងៃការរស់នៅរាល់ថ្ងៃបើសិនណាជាក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាដែលកើតឆ្នាំរោងនឹងជួបបញ្ហាអ្វីក៏ដោយតែងតែមានអ្នកភូមិផងរបស់ជាមួយឬក៏បណ្ឌិតកវីណាមួយអាចនឹងជួយរំលែកទុក្ខឬក៏ចង្អុលបង្ហាញត្រួសត្រាយផ្លូវដើម្បីឲ្យបងប្អូនលោកអ្នកនឹងដោះស្រាយបានដោយស្រួលមិនមានបញ្ហាអ្វីធំដុំទេចំណែកការងារការប្រកបការងារលោកអ្នកមិនមានអ្វីចូលមករារាំងបិទបាំងឡើយម្ល៉េះហើយមានភាពរលូនល្អទៅមុខជានិច្ចបាទអាចនឹងតកែលើកតំណែងឬក៏អាចនឹងមានភាពរីកចម្រើនឡើងប្រាក់ខែឡើងអីចឹងទៅការងារនៅក្នុងថ្ងៃនេះណាការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបដូចជាភ្លៀងធ្លាក់មួយមេបាទនៅខែក្តៅវាចាញ់និយាយណាពេលភ្លៀងធ្លាក់មួយមេនៅខែក្តៅបានន័យថានៅពេលដែលដីកំពុងតែរាំងស្ងួតភ្លៀងធ្លាក់មួយមេមកគឺសើមរុក្ខជាតិលូតលាស់ដាំដុះបានច្រើនភោគផលហូរចូលហ្នឹងហើយព្រោះតែអាចកម្ចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់បាទអញ្ចឹងល្អមែនតើសម្រាប់ក្នុងថ្ងៃហ្នឹងអ្នកដែលកើតឆ្នាំរោងហើយលោកអ្នកអាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញបានទៀតបាទការងារដែលយើងគម្រោងថានឹងធ្វើឬក៏យើងធ្វើហើយតែមិនទាន់ហើយយើងអាចធ្វើវាឲ្យចប់ទៅក្នុងថ្ងៃហ្នឹងបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំបើលោកអ្នកពុំទាន់មានគូគប់អាចមានដំណឹងលេចលឺឬមិនដូច្នោះយ៉ាងហោចណាស់ក៏មានក្រុមមនុស្សចាប់អារម្មណ៍ផងដែរអញ្ចឹងសម្រាប់អ្នកដែលមិនទាន់មានគូគឺអាចនឹងដឹងដំណឹងថាមានគេចង់ចែកចៃឬក៏យើងទៅស្ដីដឹងគេហើយតែគេមិនទាន់ឲ្យយោបល់មកវិញក៏យើងអាចមានដំណឹងថាល្អសម្រាប់យើងឲ្យចូលទៅម្ដងទៀតអញ្ចឹងទៅអានេះសម្រាប់អ្នកដែលអត់មានគូតែបើអ្នកមានគូហ្នឹងក៏មានភាពល្អល្អឿនមានអារម្មណ៍ស្រស់ស្រាយជាមួយនឹងគូស្វាមីភរិយាហ្នឹងនេះសម្រាប់អ្នកដែលកើតឆ្នាំរោងបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះរាសីខ្ពស់ត្រដែតប្រកបការងារអ្វីៗឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ321និងស្លៀកពាក់ពណ៌បៃតងទឹកប្រាក់និងពណ៌លឿងដើម្បីជាជោគជតារាសីនាំងើហេងបាទនាំងើហេងឲ្យកាន់តែមានអំណាចទៅជះបារមីឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅក្នុងថ្ងៃស្អែកនេះបាទសូមអរគុណសូមជម្រាបលាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំម៉ាសាញ់នៅថ្ងៃស្អែកនេះគឺរាសីមិនឡើងមិនចុះនោះទេបាទតែកុំបារម្ភអីជាមួយនឹងការងារប្រចាំថ្ងៃគឺប្រព្រឹត្តទៅរលូនដោយសពមួយដងអញ្ចឹងបន្ថែមអំពីរាសីមធ្យមនេះដែរគឺយើងមានលេខសំណាងគឺលេខ412ដែលជាលេខធ្វើឲ្យរាសីរបស់បងប្អូនមធ្យមទៅជាល្អបាទហើយនឹងពណ៌ដែលជាពណ៌នាំសំណាងពណ៌មានរិទ្ធីទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងគឺពណ៌ក្រហមបាទអញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំម៉ាសាញ់នៅថ្ងៃស្អែកនេះសូម comment លេខ412ហើយពេលព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានាទៅចែកកិច្ចការងារអ្វីផ្សេងៗសូមបងប្អូនប្រើសម្លៀកបំពាក់ពណ៌ក្រហមបាទប្រើអាវក៏បានខោក៏បានដែរតែយល់ល្អយើងប្រើអាវទៅបាទអាវពណ៌ក្រហមហើយខោសម្ពុតអីហ្នឹងពណ៌អីក៏បានដែរតែសំខាន់តែបានក្រហមអាវអញ្ចឹងទៅបាទមុននឹងយើងចេញដំណើរទៅទីឋាននានាហ្នឹងគឺយើងមានលេខសំណាងផងយើងមានអាយតេជះផងបាទយើងហៅថាអាយតេជះអាវនាំសំណាងធ្វើឲ្យគេមើលមកយើងហ្នឹងមានរិទ្ធីអំណាចចេស្តាខ្លាំងក្លាមានសម្លេងដោយរាជសីនិយាយស្ដីទៅកាន់ទីឋាននានាទៅកាន់អ្នកផងដែល
จิกได้กูสหการหรือกองตราใบมวยนู้คือเกแต่งแต่ครอบคล้ายอำนาจเจษฎาระบายเยืองเกนังโยนโปรนเพื่อตามสนมโปรระบายเยืองบานจึงสมบังพอต้องจำสันดับโดยต่อเตยชนะมาสั่งเท็ดเพลิงปุ้งมนุษย์โปรในใส่ทั้งนี้ละเจียมาชุมการรุ่นประจำทั้งนี้เด็กน้องทั้งนี้ได้การทูดำนาชีวิตระบอบโลกเนสถัดในเรือกำนัดเพลย์มันเสาจะละประมาณเตมีนปัญหาจรานจนมายีน้อมจูบสถานเพียบลำบาคำทั้งนี้คือทำตั้งเพลย์กายเพลย์จัดคือวิบากแต่มาดองจำพวกการเงียบวิ่งสำหรับทั้งนี้ปัญหาการเงียบต่อคล้วนคือเมียนเพียบพลือทลาหายเพื่อไว้แต่ชื่นเลื่อนกรอนกบมุมนองตลอดหมกวิ่งบาก่อนบามันเตจำพวกการเงียการเพื่อจำนวนจุนโดทั้งนี้ลูกเนื้อประกอบการเงียรักษีจุนโดลูกเนื้อแต่ดอกดับออกการนี้เอาฉลองพดก็เอาฉลองพดอัดประยาวบาอย่างไอประกอบมุกระบอทำไมหรือพลับโดตีกันดังโดก็กันแต่ภาษาในจากขนมไทยนี้ตีตังจ้าล้วนมันใส่บ้านอย่างไอพลับโดแต่ตีตังทำไมบ้านนี่สำหรับเนี่ยการนำรุ่งการนำมาสั่งที่จะจำในปัญหาสนาหากำลังกระมอมบาสกอจัดคลามคณีอยู่หายเชี่ยการละอบ่มพอดขนมการในเยคณีอัมพีกำรงเรียบอเปียเปียบาทกำมาขัดเปียยุในขนมไทยนั้นยังอันมีสิทธิ์มีอำนาจหรือก็ยังมีอติพลดำใบเต็งเยเกตนจัดหรือก็เก็บปลอมหรือโกนเอาอย่างจังงั้นสำหรับบ่ได้ให้สำหรับเนี่ยดำเป็นกู้เนี่ยเนี่ยดัดกู้สำหรับเนี่ยดำเป็นกู้ให้คือมันเพียบหลอกละเอิญจมูกคณีในขนมไทยนั่งบ้านจิตจงกราวนี้ก็สัมปสัตโปใจใส่สุดใดใจยมังเกิดบองพลโปรสไลเด็กการชนะมาสัญญาใส่มัธยมเด็กน้องเบลีอากาศปีนี้ก็สมเสียในวิดีโอนี้มวยหายดัดเลยบุญโดยดับปีบาดเจริญนอมสำนักให้มันใจดำนาเตยตีทันเนียในเยสได้กงตราหรือเถื่อใบมวยสมเปียข้าอายปอกระหอมบาดสำเร็จบำเปียปอกระหอมนำใบจีอายเตยเจี๊ยชเนี่ยออกเมียสเตยต่างหลายต่างปวงบรรทายไปเลือกปีเรียใส่ระบายยังมัธยมแต่เจียละอเถื่อไอเนี่ยได้เจียมาจ้าได้กู้หรือก็เพียกีมาแข่งเตียนนู้เมื่อมาเยอะเมื่อรัฐีอำนาจเตยเจี๊ยชเนี่ยออกเมียสเตยต่างหลายต่างปวงยังในเยียไว้ก็เก็บพร้อมเก็บดับเถื่อตามอย่างใดสมสกได้พัฒนาระบบบองโผล่ได้ในไงสายนี้สมบานสำหรับโดยสกได้พัฒนาบานสำหรับบองโผล่ได้การในชั้นนำมามีได้ใส่ในไงสายนี้คือได้ใส่มัดชุ่มบานมันล้างให้ก็มันโจ๊กคือได้ใส่มัดชุ่มบรรท้ายมันปีได้ใส่มัดชุ่มมีที่ก็ยังเป็นเล็กนำสำนักจะเล็กเงาให้เจมวยนังไอเด็กเจ้าในยังเปะแต่ตามป้อได้บรรณาจารย์ลูกบานจองกลางตุกมกดำใบเลือกปีมัดชุ่มเตยเจละอบานยังเล็กนำสำนักระบบบองโผล่คือเล็กใบรอยหกสิบปรำบวนบานเล็กใบรอยหกสิบปรำบวนมันหนึ่งใจดำนาแต่นาแต่ไหนสมบองโผล่เปะในอาปอกุกีหรือก็ปอสลาตุมบาดบองโผล่สกอนะปอกุกีหรือปอสลาตุมนั่งบัตรอัศกอปอสลาตุมดีแบบไม่แต่มือพลายสลาได้ตุมนั่งเตยบานจังสมบองโผล่คำมันเล็กใบรอยหกสิบปรำบวนคือจะเล็กนำสำนักเล็กหงสวยเล็กบรรทายในสำนักบ่อยืงปีมัธยมแต่ละบุกรวมจีมวยนังไอเด็กเจ้าปอกุกีหรือก็ปอสลาตุมได้ยังบนนังจันดำนาเตยตีทานเนียนี้ในเยกการเงียบไว้ประกอบตัดดาวเพียบจุกใจระลูนได้หน้าพองมือมาเยือนนั่นคือเมียดัดอำนาจออกจากใกล้บานเยสได้แต่การเก๋คือเมียนสำได้พายละหายปีรู้หน้าพองเจ็ดได้กู้หรือก็ได้สหได้กู้สหการเราซีนั่นคือแต่งแต่เถื่อตามบำรองระบายเยื้องยึกหรือก็โยสรอบแต่ตามเอาไว้ได้เยื้องจังบานยังสมรองจำสนับโดยต่อเตยบานชนะมามีสำหรับลูกนักดักการชนะมามีเทียดเพลิงปงเตบดาใส่ในใส่ทั้งนี้เราเจียมาชุมการเนินประจำทั้งนี้สำหรับทั้งนี้ดำนาการจะจันปีกลายประเทศลูกเนี่ยบาเมนเรื่องราวจีมวยนัดเตยมันกู้กับใบยกำหังตัวกำหอลายปีเพราะบาผมนู้นน้องเอาขาดบองพอประโยชน์เอาไว้มวยหมกบินปนนองบ้านสำหรับนักการชนะมามีการทัวร์ดำนาจะจันเตยตีขางไกลหรือก็ในขนมแกะทานกระดอยก็มันกู้กับใบนังเมียนจำลองปะปอจมูกหนักจัดครั้งที่นัดเตยลายโปรธาไงนั่งเรใส่ยังมาชมตายเวียมันหล่อเตะบัศนาจะยังเมียนปัญหาปะปอดนัดเตยไอ้นังขาดไปใหญ่ใบยังจังยังกู้แต่เจียเวียงหล่อเจียงจำพวกการเงี้ยในไงนี่ได้ตัวลูกนัดทัวร์ใบมวยมันกอบใบเป็นการหลบโดนเตะบาผมโดยชนะประกาศจะจบพอลำบาก
អ្វីមួយយ៉ាងជាក់លាក់ពំខានចឹងយើងកុំលុបលុនខ្លាំងពេកធ្វើអ្វីមួយទៅតាមលំអានធម្មតាទៅតាមមានតាមបានដូចយើងធ្វើរាល់ថ្ងៃអញ្ចឹងណាតែក៏មានភាពលុបលុនឬក៏កេងប្រវ័ញ្ចរបស់អ្នកដទៃការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់បើបន្តិចវិញហើយទៀតសោតក៏តែងតែការងារដែលយើងបានធ្វើក្នុងថ្ងៃនេះបានហុចផលកម្រៃជាងរាល់ដងបញ្ហាស្នេហាគូស្នេហ៍កំឡោះក្រមុំចូលប្រយ័ត្នកើតមានការរង្គោះរង្គើព្រោះតែអ្នកទី3ចូលមកលុកឡំបាទចឹងយើងប្រយ័ត្នបន្តិចមកគេយកបាត់ណារឿងប្រពន្ធរឿងស្រីស្នេហ៍របស់យើងហ្នឹងយើងប្រយ័ត្នប្រយែងទៅការពារឬក៏មើលថែតិចទៅណាចំពោះអ្នកដែលកើតឆ្នាំមមីបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមីថ្ងៃស្អែករាសីមធ្យមនេះសូមកុំភ្លេច share នៅវីដេអូនេះមួយដាក់លេខ369ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកពាក់នៅពណ៌កូគីឬក៏ពណ៌ស្លាទុំដើម្បីជាអាយតេជះលើករាសីរបស់យើងពីមធ្យមទៅជាល្អដើម្បីឲ្យអ្នកផងឬក៏ភាគីដៃគូនឹងមើលមកយើងមានរទ្ធីអំណាចខ្លាំងក្រៃបាទហើយនិយាយស្ដីទៅកាន់អ្នកណាអ្នកនោះគោរពធ្វើតាមគឺយល់ស្របនៅអ្វីដែលយើងចង់បានបាទសូមធ្វើតាមអ្វីដែលខ្ញុំបានប្រាប់នេះកុំភ្លេច share វីដេអូនេះដាក់លេខ369លោកអ្នកនឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមេរាសីនៅថ្ងៃស្អែកនេះគឺមិនឡើងហើយក៏មិនចុះដែរបាទគឺរាសីមធ្យមបាទបន្ថែមពីរាសីមធ្យមនេះដែរគឺមានលេខសំណាងសម្រាប់ញាតិយោងបងប្អូនឲ្យពីមធ្យមទៅជាល្អនោះគឺលេខ1 3 ដងបាទ111អញ្ចឹងសូមបងប្អូនដែលកើតនៅឆ្នាំមមេសូមខមមិនលេខ111នេះហើយនឹងពេលព្រឹកឡើងសូមពាក់អាវនៅពណ៌ទឹកក្រូចបាទមុននឹងចេញដំណើរទៅទីឋាននានាឬក៏និយាយកិច្ចការងារអ្វីមួយទិញដូរលក់ចេញឬក៏កុងត្រាក្រុមហ៊ុនឬក៏ដាក់ពាក្យប្រឡងមន្ត្រីរាជការអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចដើម្បីជាពណ៌ងៅហេងពណ៌អាវតេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងធ្វើឲ្យអ្នកដែលជាដៃគូរបស់យើងឬក៏សមាជិកនៅក្នុងទីនោះមើលមកយើងមកមានឫទ្ធិអំណាចមានពន្លឺនិយាយស្ដីទៅកាន់អ្នកដទៃគឺគេយល់ស្របយល់ព្រមនឹងធ្វើតាមអ្វីដែលយើងបានសន្នំពរគេនោះបាទអញ្ចឹងសូមកុំភ្លេច comment លេខ111ហើយនឹង share វីដេអូនេះទៅដាក់លេខ111នេះចេញទៅបាទសូមសម្ដាប់ដូចតទៅឆ្នាំមមេសម្រាប់លោកអ្នកដែលកាត់ឆ្នាំមមេធាតុមាសពងទេវតាសីរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃនៅក្នុងពេលនេះលោកអ្នកកាត់ឆ្នាំមមេដែលចូលខែនេះដួងចិត្តរាសីរបស់លោកអ្នកនៅល្អប្រសើរហើយទោះបីជាធ្វើអ្វីតែងតែជឿនលឿនទៅមុខសន្សឹមជានិច្ចបាទសម្រាប់ការងារប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរចំពោះដំណើរជីវិតរបស់លោកអ្នកងាយជួបបញ្ហាត្រូវគេវាយប្រហារដូច្នេះក៏បីប្រយ័ត្នប្រយែងការងារដោយមិនត្រូវធ្វើឲ្យមានកំហុសច្រើនឡើយបាទប្រយ័ត្នតិចទៅការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលកម្រៃណាស់ឯការជួញដូរទីជិតឆ្ងាយទៀតសោតកើតមានភាពរកម្មរកុសច្រើនបញ្ហាស្នេហាប្រុសស្រីគឺតែងតែកើតមានជារឿងរកម្មរកុសចិត្តនិងពិសេសចង់ចាញ់ឈ្នះគ្នាបាទអញ្ចឹងយើងត្រូវចេះយល់ចិត្តគ្នាតិចទៅសម្រាប់ឆ្នាំមេថ្ងៃនេះគួរតែមានការប្រយ័ត្នប្រយែងឲ្យមែនតើបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំមមេនេះសូមឲ្យប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share នៅវីដេអូនេះដាក់លេខ111ហើយមុននឹងចេញដំណើរទៅទីឋាននានាស្លៀកពាក់សម្លៀកបំពាក់ពណ៌ទឹកក្រូចបាទមុននឹងនិយាយស្ដីឬក៏ចុះកុងត្រាទិញដូរលក់ចេញនឹងយ៉ាងណាសូមពាក់អាវពណ៌ទឹកក្រូចសូមឲ្យប្រកបនៅសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំវោកបាទរាសីនៅថ្ងៃស្អែកនេះគឺខ្ពស់ត្រដែតតែម្ដងបាទប្រាថ្នាអ្វី
banសម្រាប់ដោយសេចក្តីប្រាថ្នាបន្ថែមពីលើរិស័យនេះទៀតដែរគឺយើងមានលេខសំណាងដើម្បីជួយជ្រោមជ្រែងឲ្យបងប្អូនបានសម្រេចកាន់តែល្អប្រសើរជាងនោះទៀតនោះគឺលេខសំណាង284អញ្ចឹងសូមបងប្អូនកុំភ្លេច comment លេខ284ហើយ share វីដេអូនេះចេញទៅដាក់លេខ284ដើម្បីជាលេខហុងស៊ុយលេខនាំសំណាងធ្វើឲ្យបងប្អូនប្រកបការងារអ្វីៗបានសម្រេចបន្ថែមពីលើជោគជតារិស័យរបស់យើងទៀតបាទរួមផ្សំជាមួយនឹងពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទហៅថាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅពេលដែលថ្ងៃស្អែកនេះបងប្អូនចរចេញយាត្រាធ្វើដំណើរទៅទីឋានណាសូមឲ្យបងប្អូនប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបើសិនណាជាបងប្អូនធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះគឺបងប្អូនទទួលបាននូវលាភសំណាងយុស័កបុណ្យស័កឬក៏និយាយស្ដីទៅកាន់អ្នកដទៃតែងតែធ្វើឲ្យបងប្អូនប្រកបទៅដោយជ័យជំនះគ្រប់ពេលវេលាទាំងអស់បានសូមស្ដាប់ដូចតទៅឆ្នាំវោកសម្រាប់បងប្អូនដែលកើតឆ្នាំវោកធាតុដែកពងយៈប្រុសរិស័យថ្ងៃនេះឡើងខ្ពស់ត្រដាច់តែម្ដងលោកអ្នកឈានចូលមកដល់ថ្ងៃនេះនឹងបានរួចផុតពីសេចក្តីសៅហ្មងទាំងឡាយដែលធ្លាប់កើតមានពីពេលមុនមកខណៈពេលនេះដែរលាភសំណាងរបស់លោកអ្នកនឹងកើតមានឡើងវិញដែលធ្វើឲ្យលោកអ្នករីករាយបើជាអ្នកប្រកបមុខរបររកស៊ីវិញរកស៊ីផលចំណេញដែលទទួលបានអាចនឹងសន្សំទុកដាក់បានច្រើនចំណែកបញ្ហាស្នេហាតែមានចំណងមេត្រីភាពគ្នាយ៉ាងល្អិតល្អន់សិតរមុតតែម្ដងបាទអញ្ចឹងឆ្នាំវោកថ្ងៃនេះគឺល្អមែនតើបាទលៀបជ័យហូរចូលគ្រប់ទិន្នវិរិត្រីមកសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនដែលកាត់ឆ្នាំវោកក្នុងថ្ងៃនេះគួរតែស្រស់ស្រួលឬក៏បញ្ញាបញ្ញាធ្វើការងារទាំងពួងដែលយើងថាប្រុងនឹងធ្វើនោះឲ្យហើយនៅថ្ងៃនេះតែម្ដងតែនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបើជាចុងក្រោយនេះសូមសិទ្ធិពរជ័យស្រីសុស្ដីជ័យជំនះគោដល់បងប្អូនប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំវោករិស័យខ្ពស់នៅក្នុងវេលាឱកាសថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ284សូមឲ្យសំណាងល្អគ្រប់ទិន្នទិវារាត្រីបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំរការាសីនៅថ្ងៃស្អែកនេះមិនល្អទេសម្រាប់បងប្អូនគឺស្រត់ចុះយ៉ាងខ្លាំងតែម្ដងតែកុំបារម្ភអីជាមួយនឹងរាសីស្រត់ចុះគឺយើងបានធ្វើនៅលេខសំណាងបាទយើងមានលេខសំណាងដើម្បីយឹតយងនៅរាសីរបស់យើងឲ្យល្អប្រសើរឡើងមកវិញជាមួយនឹងពណ៌នៃអាយតេជះឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងបានលេខសំណាងរបស់បងប្អូននៅថ្ងៃស្អែកនេះគឺលេខ671បាទសម្រាប់បងប្អូនដែលកើតឆ្នាំរការាសីមិនល្អនៅថ្ងៃស្អែកនេះសូម comment លេខ671ហើយសូម share វីដេអូនេះដាក់លេខ671រួមជាមួយនឹងពណ៌សំណាងដែលបងប្អូនប្រកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញឬក៏ប្រឡងមន្ត្រីរាជការកលាបញ្ជីអីហ្នឹងយ៉ាងណាសូមពាក់អាវពណ៌ប្រផេះបាទជាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដើម្បីកែប្រែវាសនារបស់បងប្អូនពីគ្រោះមកជាលាភវិញអញ្ចឹងបងប្អូនកុំភ្លេច comment លេខ671ជាលេខសំណាងហើយនឹង share វីដេអូនេះចេញទៅដាក់លេខ671បន្ទាប់មកបងប្អូនព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីកិច្ចការងារមន្ត្រីរាជការនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះមុននឹងចេញដំណើរទៅសូមរងចាំស្ដាប់ដូចតទៅបាទឆ្នាំរកាសម្រាប់បងប្អូនដែលកើតឆ្នាំរកាធាតុដែកពងយៈប្រុសនៅក្នុងថ្ងៃនេះរិស័យស្រត់ចុះយ៉ាងតដាច់តែម្ដងបាទមិនសូវល្អទេដែលកើតឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតប្រចាំថ្ងៃនៅក្នុងថ្ងៃនេះដែរដំណើរជីវិតរបស់លោកអ្នកមិនល្អទេម្ល៉េះហើយបើចង់ធ្វើអ្វីមួយសំខាន់បើពន្យាពេលបានក៏ល្អប្រសើរដែរបាទមិនថាទៅទីណាកុងត្រាឬក៏ទៅធ្វើអីទេឬក៏យើងចេញដំណើរទៅណាក៏ដោយបើសិនថ្ងៃហ្នឹងមិនអាចទៅបាននេះកុំទៅព្រោះវារិស័យមិនល្អទៅក៏អត់បានផលដែរអាចនឹងមានបញ្ហាដល់ខ្លួនទៀតព្រមទាំងអ្នករួមដំណើរជាមួយបាទអញ្ចឹងយើងក៏បានតន្ត្រីក្នុងថ្ងៃហ្នឹងណាចំណែកកិច្ចការងារដែលឡាយនៅក្នុងថ្ងៃនេះវិញការប្រកបការងារតែមានបញ្ហារាំងស្ទះហើយពិសេសអាចមានបំណោះពាក្យសម្ដីជាមួយនឹងមនុស្សក្បែរខ្លួនបន្តិចបន្តួចផងការងាររាំងស្ទះធ្វើអីក៏មិនបានទៅដល់កន្លែងធ្វើការស្មុគស្មាញពេលខ្លះអាចនឹងចាស់កំហឹងទៅដល់លឿនអ្នកចិត្តខ្លួនទៀតអញ្
ចឹងវាជាបញ្ហាមួយដែលធ្វើឲ្យលោកអ្នកមានផលប៉ះពាល់សតិអារម្មណ៍យ៉ាងច្រើនអញ្ចឹងបើសិនជាអាចយើងគួរតែកុំប្រើពាក្យសម្ដីឬក៏មិនចេញទៅធ្វើការទេថ្ងៃហ្នឹងយើងនៅផ្ទះតែម្ដងទៅជុំកូនប្រពន្ធឬបងប្អូននិយាយគ្នាលេងទៅបើយើងទៅមានតែការថ្នាក់ថ្នាក់ឬក៏អន់ចិត្តឬក៏មានបញ្ហាដល់អ្នកដទៃទៀតការធ្វើចំនួនជួញដូរនៅប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលោភលន់ឡើយបើពុំនោះទេប្រយ័ត្នបាត់ដៃទៅទេត្រឡប់មកផ្ទះវិញបាទយើងរលល្មមទៅក្នុងថ្ងៃហ្នឹងបើសិនណាជាលោភលន់ពេកអាចនឹងខាតបង់ពេលខ្លះបាត់ទាំងដើមបាត់ទាំងចុងត្រឡប់មកផ្ទះវិញត្រូវមកអ្នកផ្ទះទៀតអត់មានលុយចូលផ្ទះអញ្ចឹងយើងត្រូវធ្វើអ្វីមួយគិតគូរពិចារណាឲ្យបានច្បាស់លាស់ថ្ងៃហ្នឹងបើសិនជាអាចកុំធ្វើអីអាសោះបដ ாய் ថ្ងៃហ្នឹងបាទចាយតិចតួចបានចំណែកបញ្ហាស្នេហាវិញសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំមានការបង្កការថ្នាក់ថ្នាក់និងភាពនឿយណាយផ្លូវចិត្តច្រើនបាទនៅពេលដែលម្នាក់មានភាពគេហៅថាបង្ងើយកតាយឬក៏អស់សង្ឃឹមឬក៏ធុញថប់នៅក្នុងអារម្មណ៍มันមានសម្ព័ន្ធភាពស្នេហាជាមួយគ្នាឬក៏ភាពស្និទ្ធស្នាលជាមួយគ្នាទេអញ្ចឹងវាអាចមានការសោះអង្គុយដាក់គ្នាបន្តិចបន្តួចដែរតែក៏មិនជាបញ្ហាអ្វីទេនៅថ្ងៃស្អែកអ្នកលោកអ្នកនឹងបានភាពរីករាយសប្បាយវិញហើយបាទឲ្យតែមានថ្ងៃស្អែកនៅរះយើងត្រូវតែមានសង្ឃឹមអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំរកានៅថ្ងៃនេះគួរតែប្រយ័ត្នប្រយែងយ៉ាងមែនទែនបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យជាមង្គលលើកទឹកចិត្តបងប្អូនដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ671ជាលេខនាំសំណាងកាយប្រែជោគវាសនារបស់បងប្អូនពីគ្រោះមកលៀបហើយនឹងព្រឹកឡើងមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាដីធ្លីអីហ្នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ប្រផេះបាទមុននឹងហាស្ដីនិយាយទៅកាន់អ្នកភូមិផងរបងជាមួយឬក៏ភាគីម្ខាងទៀតគេមើលមកយើងមកមានទឹកពៀស្លូតបូតស្រឡាញ់រាប់អានគួរឲ្យអាណិតគេនឹងធ្វើតាមអ្វីដែលយើងបានសំណុំពរឬក៏ប្រាប់ទៅគេហើយអញ្ចឹងសូមសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះប្រកបទៅដោយជោគជ័យសិរីសួស្តីជ័យមង្គលប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចរិស័យនៅថ្ងៃស្អែកនេះគឺល្អមធ្យមមិនឡើងហើយក៏មិនចុះដែរជាមួយនឹងការប្រព្រឹត្តការងារធម្មតាទូទៅគឺប្រព្រឹត្តទៅដោយសពមួយដងអញ្ចឹងតែកុំភ័យអីយើងមានលេខហុងស៊ុយលេខនាំសំណាងជាមួយនឹងពណ៌អាវតេជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកពីមធ្យមទៅល្អបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចនៅថ្ងៃស្អែកនេះកុំភ្លេច comment លេខ557ដែលជាលេខនាំសំណាងធ្វើឲ្យលោកអ្នកពីគ្រោះមកលៀបវិញបាទជាមួយនឹងការធ្វើដំណើរទៅទីឋាននានាមុននឹងចេញដំណើរទៅទីណាទៅចរចាឬក៏ទិញចូលលក់ចេញកុងត្រាប្រឡងមន្ត្រីរាជការអីហ្នឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ត្របែកព្រៃបាទពាក់អាវពណ៌ត្របែកព្រៃគឺជាអាវតេជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងកែប្រែវាសនារបស់បងប្អូនពីមធ្យមទៅជាល្អធ្វើឲ្យអ្នកផងឬក៏មេប្រយោគឬក៏ទិញចូលលក់ចេញភាគីម្ខាងទៀតនឹងមើលមកយើងដូចជាមេរទីតេជះមានសម្ដីវោហាស័ព្ទចរចាទៅកាន់អ្នកណាអ្នកនោះស្ដាប់បាទបរមជាមួយនឹងលេខសំណាងជាមួយនឹងអាវតេជះឈ្នះអស់មានសត្រូវទាំងឡាយទាំងពួងផងអញ្ចឹងបងប្អូនកុំភ្លេច comment លេខ557ហើយ share វីដេអូនេះចេញទៅដាក់លេខ557បាទជាមួយនឹងអាវតេជះនេះយើងនិយាយទៅកាន់អ្នកណាអ្នកនោះក៏ធ្វើតាមអ្វីដែលយើងបានប្រាប់ឬក៏សំណុំពរហើយគេជឿទុកចិត្តដោយមិនស្ទាក់ស្ទើរឡើយអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយស្រីនៅក្នុងថ្ងៃនេះដែររាសីរបស់លោកអ្នកល្អមធ្យមបាទឆ្នាំចគ្រាន់បើបន្តិចការរស់នៅប្រចាំថ្ងៃនៅក្នុងថ្ងៃនេះសម្រាប់បរិសុទ្ធវិញលោកអ្នកជួបនៅលើកំណត់ផ្លូវមិនសូវល្អទេបាទគេថាជួបគ្រោះយាយីឬក៏ជួបឧបសគ្គច្រើននៅក្នុងផ្លូវជីវិតមិនកំណត់ផ្លូវយើងដើរណាគេថានិយាយពីផ្លូវជីវិតបាទនៅក្នុងថ្ងៃហ្នឹងបែរថាដំណើរជីវិតរបស់យើងពុំសូវជាល្អប្រហែលទេក្នុងការដែលយើងមានភាពស្មុគស្មាញឬក៏ចង់ចេញទៅណាអញ្ចឹង
ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយมันមានអ្វីធ្ងន់ធ្ងរនាំឲ្យពិបាករហូតដោះស្រាយមិនចាញ់នោះទេបើបញ្ហាអីក៏ដោយកើតឡើងយើងត្រូវរកដំណោះស្រាយរកដល់ហេតុផលដែលកើតនោះឲ្យឃើញគឺយើងអាចដោះស្រាយចាញ់ហើយបាទមិនជាបញ្ហាធំដុំទេចំណែកការងារវិញបាទនៅក្នុងថ្ងៃនេះបើទោះបីជាធ្វើអ្វីក៏ដោយតើតើលោកអ្នកមានការអត់ធ្មត់បន្តិចពិសេសបរោះមានគ្រោះយាយីបាទគេហៅមានហុងស៊ុយមិនល្អអារម្មណ៍មិនល្អឬក៏យអូនដាក់អញ្ចឹងនៅពេលដែលយើងធ្វើការងារអ្វីក៏ដោយវាតែងតែជួបបញ្ហាល្អនិងមិនល្អប៉ុន្តែគាត់ថានៅក្នុងថ្ងៃនេះវានឹងជួបផលអាក្រក់ច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងយើងត្រូវមានការប្រយ័ត្នប្រយែងមែនទែនបើបានដឹងហើយនោះសម្រាប់អ្នកដែលកើតឆ្នាំចនៅក្នុងថ្ងៃនេះចំនួនជួញដូរបណ្ដាប្រកបរបររកស៊ីជួញដូរវិញមានការលូតលាស់យឺតណាស់ហើយតតែខិតខំខ្លាំងទើបអាចរកផលកម្រៃធំបានគ្រាន់ចិញ្ចឹមជីវិតបើមិនចឹងទេរកព្រឹកខ្វះល្ងាចហើយត្រូវបំណងបោះមេស្រីហើយសម្រាប់អ្នកដែលមានគ្រួសារណាអ្នកដែលមានគ្រួសារហ្នឹងយើងផ្សេងទៅវិញទេបាទអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងយ៉ាងមែនតើខំខ្លាំងណាស់ទើបបានផលតែបានផលមកវិញនោះក៏បានវាតិចតួចពេកអញ្ចឹងយើងខំឲ្យខ្លាំងទៅបាទការព្យាយាមមិនអស់សង្ឃឹមទេសម្រាប់ថ្ងៃហ្នឹងសង្ឃឹមថាថ្ងៃស្អែកលោកអ្នកនឹងមានជីវិតល្អប្រសើរទៅវិញបញ្ហាស្នេហាកំឡោះក្រមុំក៏បីមានភាពតានតឹងរឹងមានះឬចង់យកឈ្នះចាញ់ដាក់ខ្លួនច្រើនពេកប្រយ័ត្នកើតចំនួនវិវាទឈានចូលដល់ការបែកបាក់បាទនៅក្នុងថ្ងៃនេះដែរសម្រាប់ឆ្នាំចប់បើមានភាពរកម្មរកុសឬមានបញ្ហាអ្វីមួយនៅក្នុងជីវិតគ្រួសារមិនថាអ្នកមានគ្រួសារកំឡោះក្រមុំមេម៉ាយចាស់ទុំអីទេបើសិនណាជាយើងយកតែភាពមានះរឹងតឹងចង់ចាញ់ចង់ឈ្នះដាក់ខ្លួនប្រកែកទាស់តែងគ្នាអាចឈានចូលទៅដល់ការបែកបាក់ទៀតអញ្ចឹងយើងគួរតែប្រយ័ត្ននិងចេះយោគយល់អធ្យាស្រ័យឲ្យគ្នាទើបជារឿងល្អបាទជាចុងក្រោយនេះខ្ញុំប្រកាសណាខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីគ្រប់រូបឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាចំពោះអ្នកដែលកើតឆ្នាំចនេះកុំភ្លេច share វីដេអូនេះចេញទៅនៅថ្ងៃស្អែកគឺលេខ557ជាមួយនឹងពាក់អាវពណ៌ផ្កាត្របាច់ព្រៃមុននឹងចេញដំណើរទៅទីឋាននានាសូមកុំភ្លេចពាក់អាវនេះទៅដើម្បីជាការយោងរិស័យរបស់យើងឲ្យមានវាសនាល្អឲ្យមានភាពជោគជ័យសិរីសួស្តីជ័យជាមង្គលនិយាយអ្វីប្រកបអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនេះបានប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាយើងក៏មានលេខនាំសំណាងរបស់បងប្អូនបន្ថែមពីការដែលបងប្អូនមានរាសីខ្ពស់នឹងទៀតបានលេខនាំសំណាងរបស់បងប្អូនគឺ649បាទ649ចឹងបងប្អូនដែលកើតឆ្នាំកុរនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ649ហើយ share វីដេអូនេះចេញទៅដាក់លេខ949ពេលព្រឹកឡើងបងប្អូនមិននឹងចេញទៅការងារអ្វីប្រកបការងារទិញចូលលក់ចេញកុងត្រាឬក៏ចូលប្រឡងក្របខ័ណ្ឌមន្ត្រីរាជការនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ផ្ទៃមេឃឬក៏ពណ៌ទឹកប្រាក់បាទដើម្បីជាការលើករាសីបន្ថែមនៅពន្លឺស្មីទៅចាស់ទៅចង់ធ្វើឲ្យអ្នកផងមើលមកបងប្អូននឹងមានសេចក្តីអាណិតស្រឡាញ់ចូលចិត្តរាប់អានបាទអញ្ចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំកុរសម្រាប់បងប្អូនដែលកើតឆ្នាំកុរធាតុទឹកពងមនុស្សស្រីថ្ងៃនេះដួងចិត្តរាសីខ្ពស់ត្រដែតការរស់នៅប្រចាំថ្ងៃបើចង់ពឹងពាក់អ្នកដទៃឲ្យជួយរឿងអ្វីមួយដែលតែងតែហុចផលល្អមកវិញតែងតែហុចផលល្អមកវិញគួរជាទីគប់ចិត្តការងារថ្ងៃនេះធ្វើអ្វីងាយឆាប់ចប់និងទទួលបានលទ្ធផលលឿនផងដែរការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញចូលលោកអ្នកក៏បីបង្កើនការទំនាក់ទំនងជាមួយអ្នកដទៃឲ្យបានច្រើនព្រោះអាចទទួលផលប្រយោជន៍មកវិញយ៉ាងច្រើនជាក់លាក់ពំខានបញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីត្រូវចេះយកចិត្តទុកដាក់ថែទាំចំណងស្នេហាទើបមិនកាត់រឿងបែកបាក់នៅថ្ងៃខាងមុខបាទអញ្ចឹងអ្នកដែលកើតឆ្នាំកុរគួរតែត្រូវរិះពិចារណាឲ្យមែនតើនិស្ស័យខ្ពស់តែក៏ត្រូវមានការប្រុងប្រយ័ត្នដែរក្នុងការដែលយើងធ្វើការងារប្រចាំថ្ងៃក្នុងការងារដែលប្រកបរបររកស៊ីនិងសម្ព័ន្ធភាពស្នេហា
បាទជាចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំកលនេះសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ649ហើយមុននឹងចេញដំណើរទៅទីឋាននានានិយាយស្តីការងារអ្វីមួយសូមកុំភ្លេចពាក់អាវពណ៌ផ្ទៃមេឃឬក៏អាវពណ៌ទឹកប្រាក់នឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា